ធ្វើល្អធ្វើជាមនុស្សល្អចិត្តល្អតែកុំឲ្យគេមកមកអ្នកនរគ្នាថាជាមនុស្សល្ងងណា ជំរាបសួរហើយសួស្តីអ្នកនរគ្នាជួបគ្នាជាមួយខ្ញុំម្ដងទៀតហើយអ្នកនរគ្នាដឹងហើយថាអ្នកនរគ្នាគឺជាអ្នកអនុញ្ញាតឲ្យនរណាម្នាក់ធ្វើទង្វើឬក៏គោរពឲ្យតម្លៃអ្នកនរគ្នាបែបណាឧទាហរណ៍ថាគេធ្វើទង្វើមួយដែលអ្នកនរគ្នាហាមឃាត់អ្នកនរគ្នាមិនចូលចិត្តឬក៏ជាទង្វើមួយដែលអ្នកនរគ្នាគិតថាគឺជាការមិនគោរពនិងមិនឲ្យតម្លៃអ្នកនរគ្នាប៉ុន្តែអ្នកនរគ្នានៅតែនិយាយថា "It's okay អត់អីទេគាត់អាចធ្វើទង្វើបែបនោះចំពោះខ្ញុំបានអ្នកនរគ្នាគឺជាអ្នកអនុញ្ញាតអ្នកនរគ្នាគឺជាអ្នកយល់ស្របថាឲ្យមនុស្សម្នាក់ហ្នឹងគោរពនិងឲ្យតម្លៃអ្នកនរគ្នាបែបណាឬក៏កម្រិតណាអ្នកនរគ្នាឲ្យតម្លៃខ្លួនឯងត្រឹមតែ5ណាអញ្ចឹងនៅពេលដែលគេច្បូតពីខ្លួនគេ2ឬមួយក៏3ផ្ដល់ឲ្យអ្នកនរគ្នាហើយអ្នកនរគ្នានៅតែទទួលយកបានថាអត់អីទេគេឲ្យប៉ុណ្ណឹងខ្ញុំអាចទទួលយកបានគិតថាវាប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយវាល្អចំពោះខ្ញុំអញ្ចឹងវាគឺជាការឲ្យតម្លៃខ្លួនឯងទាបខ្លាំងមែនទែនអ្នកនរគ្នាគួរតែគិតឡើងវិញហើយបង្កើតនៅចំណុចមួយសម្រាប់ខ្លួនឯងដែលហៅថា limit គឺជាចំណុចព្រំដែនមួយដែលគេត្រូវតែឲ្យតម្លៃខ្ញុំកម្រិតហ្នឹងឬមួយក៏លើហ្នឹងទើបខ្ញុំអាចទទួលយកបានឧទាហរណ៍ថាកម្រិតខ្ញុំដែលខ្ញុំមើលថែនិងស្រឡាញ់ខ្លួនឯងពី7ទៅ8ហើយអញ្ចឹងនៅពេលដែលគេមកផ្ដល់តម្លៃឬមួយក៏ធ្វើទង្វើមួយធំតា4ទៅ5គឺខ្ញុំអត់អាចទទួលយកបានទេខ្ញុំអត់អនុញ្ញាតឲ្យមនុស្សម្នាក់ហ្នឹងចូលទៅក្នុងជីវិតខ្ញុំធ្វើឲ្យជីវិតខ្ញុំtoxic វាអត់មានភាពរីកចម្រើនទេអញ្ចឹងខ្ញុំអត់អនុញ្ញាតទេម្នាក់ហ្នឹងគួរតែចេញពីជីវិតខ្ញុំឬមួយក៏ខ្ញុំត្រូវតែដើរចេញពីមនុស្សម្នាក់ហ្នឹងឲ្យបានមិនថាជាមិត្តភាពឬមួយក៏ស្នេហាអ្នកនរគ្នាគួរតែកើតនៅចំណុចហ្នឹងមួយដោយសារតែនៅពេលដែលអ្នកនរគ្នាជួបមនុស្ស toxic ឬមួយក៏ toxic relationship ហ្នឹងនេះគួរតែដើរចេញភ្លាមភ្លាមដោយសារតែនៅកាន់តែយូរបាត់បង់តម្លៃនិងភាពជាខ្លួនឯងធ្លាប់តែមើលថែខ្លួនឯងផ្ដល់តម្លៃខ្លួនឯងទិញរបស់ល្អល្អសម្រាប់ខ្លួនឯងញ៉ាំរបស់ដែលខ្លួនឯងចូលចិត្តរបស់ឆ្ងាញ់ឆ្ងាញ់ធ្វើឲ្យតែខ្លួនឯងស្រឡាញ់នៅពេលដែលអ្នកនរគ្នាអត់បង្កើតរួមមួយសម្រាប់ខ្លួនឯងដូចជាអ្នកនរគ្នាបានបោះបង់ខ្លួនឯងចោលចឹង It's okay ហ្មងគេធ្វើទង្វើបែបម៉េចខ្ញុំក៏ខ្ញុំអាចទទួលបានដោយសារតែពាក្យមួយថាពាក្យមិត្តភាពឬមួយក៏ការស្រឡាញ់ខ្ញុំចំពោះគេចឹងវាធ្វើឲ្យអ្នកនរគ្នាបាត់បង់ភាពជាខ្លួនឯងបាត់ហើយកុំអនុញ្ញាតឲ្យមនុស្សម្នាក់មិនបានផ្ដល់ការស្រឡាញ់គ្រប់គ្រាន់ដល់អ្នកគ្នាទទួលយកបានអញ្ចឹងអ្នកនរគ្នាគឺជាអ្នកអនុញ្ញាតថាឲ្យមនុស្សរបៀបម៉េចចូលទៅក្នុងជីវិតអ្នកទាំងអស់គ្នាបើអ្នកនរគ្នាអត់ពេញចិត្តនៅទង្វើឬមួយក៏ការធ្វើនៅអំពើមួយដែលគិតថាវាអត់ស័ក្តិសមឬមួយក៏មិនឲ្យតម្លៃដល់គ្នាអ្នកនរគ្នា say no ភ្លាមហើយដើរចេញពីកន្លែងហ្នឹងដូចជាពាក្យគេនិយាយថាទុកមិនចំណេញដកចេញក៏មិនខាតដែរអញ្ចឹងអ្នកនរគ្នាមិនបាច់នៅត្រាំត្រែងកាន់តែយូរវាចាប់នៅក្នុងការដើរចេញពីតំណែងហ្នឹងទៀតបើអ្នកនរគ្នាគិតថាក្តីស្រឡាញ់និងការមើលថែទាំងអស់ហ្នឹងវាអត់គ្រប់គ្រាន់ចំពោះអ្នកនរគ្នាអ្នកនរគ្នានៅតែអីអ្នកនរគ្នាស្រឡាញ់និងមើលថែខ្លួនឯងល្អចង់អីណាសូយើងដើរចេញពីកន្លែងហ្នឹងក៏ឲ្យគេដឹងថាអ្នកឯងអត់សមនឹងមនុស្សដូចខ្ញុំទេបាច់ខ្វល់ពីការគិតរបស់អ្នកដទៃចំពោះយើងថាវាមិនមិនទេសំខាន់យើងដឹងខ្លួនយើងថាក្តីស្រឡាញ់និងការមើលថែចំពោះខ្លួនឯងកម្រិតណាសូគាត់អត់ស័ក្តិសមអញ្ចឹងគាត់អត់អាចទទួលយកនៅការស្រឡាញ់របស់ខ្ញុំបានសូដើរចេញមក It's okay មកអាហ្នឹងបានយើង say it's okay ចំពោះខ្លួនឯងកុំទ្រាំកុំនៅជាមួយនឹងមនុស្ស toxic អ្នកទាំងអស់គ្នាធ្វើជាមនុស្សស្រួលប៉ុន្តែកុំឲ្យគេមើលមកអ្នកទាំងអស់គ្នាថាគឺជាមនុស្សឆោតគឺជាមនុស្សល្ងងណាដោយសារតែមនុស្សមួយចំនួនគឺនៅពេលដែលយើងស្រួលជាមួយគាត់ពេកគឺគាត់អត់ដឹងអត់យល់ពីយើងហ្មងគឺគាត់លែងឲ្យតម្លៃលែងមើលឃើញនៅអំពើល្អឬមួយក៏ការក្រែងចិត្តយើងគឺគាត់លែងខ្វល់ពីយើងធ្វើនៅទង្វើមួយដែលថាត្រូវតែបានផលប្រយោជន៍ពីយើងហ្មងសូធ្វើល្អធ្វើជាមនុស្សល្អចិត្តល្អតែកុំឲ្យគេមកមកអ្នកទាំងអស់គ្នាថាជាមនុស្សល្ងងណា ខ្ញុំមានអីច្រើនដែរមានតែប៉ុណ្្នឹងឯង So goodbye អ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយ Bye.